មិនតាន់ដល់ចុងខែស្រួលបួលផងអស់លុយចាយបាត់មកបងប្អូនណាធ្វើមនុស្សដាច់យ៉ៃទាំងអស់គ្នាយើងមានត្រីខឆាក្តៅហើយត្រីខឆាក្តៅរបស់យើងនេះរត់តែពិសេសខ្លាំងមែនតើយើងមានផ្សិតអីនេះជាមួយទៀតមកមុខនេះហាញ៉ាំទៅលេងដឹងតែខ្លួនឯងដាច់យ៉ៃឯងព្រោះវាឆ្ងាញ់មានទាំងគ្រឿងមានទាំងអីឡើងម្ចាស់ហ្មងដាក់រៀងហិលហញ៉ាំទៅនឹងជក់មាត់ខ្លាំងមែនតើដំបូងគេបងអស់យើងម្លីងខ្ទឹមសខ្ទឹមក្រហមដុំហ្នឹងឲ្យវាឡើងឈ្ងុយល្អសិនយើងដាក់ម្ទេសដែលយើងបានបុកមុនហ្នឹងចូលមកហើយកុំភ្លេចឲ្យសោប្រភេទឆាប្រភេទអីចឹងបងប្អូនដាក់ម្ទេសឆាបកាលីចូលទៅសម្រាប់បងប្អូនដែលចិត្តញ៉ាំហិលដាក់ម្ទេសឆាបកាលនៅខំម្ដងទេឆាមួយចានធំយើងដាក់ទឹកប្រឡាក់សាច់6ស្ព្រាបាយមិនហត់ថែមគ្រឿងស្ករអំបិលប៊ីចេច្រើនទេបងប្អូនព្រោះទឹកប្រឡាក់សាច់របស់យើងលាយគ្រឿងទៅមកឆ្ងាញ់ហើយបើថាបងប្អូនញ៉ាំរឿងផ្អែមខ្លាំងអញ្ចឹងទៅយើងថែមស្ករមួយចុងលាព្រាឬកន្លះលាព្រាតាមការចូលចិត្តឆាគ្រឿងឲ្យឈ្ងុយអញ្ចេះហើយដាក់ផ្សិតដាក់គល់ក្រៃត្រីខចូលមកត្រីខរបស់ខ្មែរយើងមានច្រើនណាស់បងប្អូនអើយសិតតែឆ្ងាញ់ខ្វះអីគ្រឿងទេសខ្មែរល្អមកកណោពួកយើងនាំគ្នាសាមគ្គីគ្នាល្អខ្លាំងមែនតើអត់ទៅលឺផលិតផលខ្មែរគឺជួយគ្រប់គ្រងទាំងអស់គ្នាហ្មងសម្រាប់គ្រឿងខុននៅលើនេះមាន promotion ជូនបងប្អូនមួយឈុតនៅលើតុហ្នឹង30ក្នុងហ្នឹងមានថែមទឹកជ្រលក់កាពិតៅហ៊ូអីមួយបងប្អូនយកដល់30អញ្ចឹងយើង free ដឹកឲ្យដល់ផ្ទះហ្មងមានមួយឈុតហ្នឹងហើយអស់បារម្ភនឹងធ្វើម្ហូបទៀតហើយបងប្អូនចង់លៃធ្វើម្ហូបអីក៏បានដែរម្ហូបរបស់យើងមកឆ្ងាញ់និយាយទៅរសជាតិអែមខ្លាំងមែនតើដូចយើងឆាត្រីខឆាអីចេះអញ្ចឹងមិនហើយធ្វើអីច្រើនបងប្អូនដាក់តែគ្រឿងចេះមកឆាយកនេះអូយតំណងខ្លាំងណាមើលទៅគេថាបាយ3ចានទៀតហើយទៅផ្សារព្រឹកឡើងមិនខ្វះម្ហូបញ៉ាំទេនេះទៅដល់ឃើញកូនត្រីកញ្ចុះអូយខែនេះដាក់ជាមួយខ្ញុំស្វាយត្រូវគ្នាណាជាតិហ្មងកូនត្រីកញ្ចុះឃើញអញ្ចឹងមិនថោកណាចង់ថ្លៃជាងត្រីរស់ទៀតដល់នេះយកមកដល់យើងប្រឡាក់វាមួយអំបិលលាងទឹកឲ្យស្អាតមកដើម្បីកាត់ក្លិនឆ្អាមមកនឹងធ្វើញ៉ាំមកចូលបាយខ្លាំងណាបងប្អូនញ៉ាំអស់បាយ3ចានមិនដឹងខ្លួនទេហើយត្រីយើងប្រឡាក់វាយរសជាតិរៀងហិលឡំជាតិមែនតែនមានទឹកប្រឡាក់សាច់ខុននៅផ្ទះធ្វើម្ហូបមិនហត់ថែមអីច្រើនទេប្រឡាក់សាច់ប្រឡាក់ត្រីអញ្ចឹងយើងដាក់តែបន្តិចមកលាយជាមួយនឹងម្ទេសឆាបាគាបន្តិចឲ្យវាអប់ក្លិនឈ្ងុយហើយរៀងហិលម្ទេសឆាបាគារបស់យើងលាបបនអាំងក៏ឈ្ងុយដែរវាខ្ទិះហ្មងជួយឲ្យពណ៌សាច់របស់យើងហ្នឹងគឺថាលាបទៅពណ៌ក្រហមស្អាតត្រីរបស់យើងបន្លាឲ្យផ្អាប់ទុកបន្តិចទៅយកដាក់ចៀនអូយក្លិនឈ្ងុយល្អណាស់បងប្អូនអើយឈ្ងុយមែនតើត្រីកញ្ចោះនេះយកចៀនរៀងក្រៀមសបកខាងក្រៅតុនសាច់ខាងក្នុងអូយតែឃើញតែថាញ៉ាំជាមួយជ្រក់ស្វាយបងប្អូនអើយហៀទឹកមាត់បងប្អូនមានគ្រឿងខុននៅផ្ទះងាយស្រួលក្នុងការចម្អិនម្ហូបមែនតើមិនថាបន្លាសាច់អាំងចៀនឆាម្ហូបឆាបន្លែធ្វើញ៉ាំស្វាយបុកសដែកបុកល្ហុងសាច់អាំងគោឡើងភ្នំអីហ្នឹងគឺថាបានទាំងអស់ហ្មងមានតែទឹកជ្រលក់ទៅទៀតណបើយកជាឈុត30ហ្មងក្នុងនោះមានទាំងរបស់កោះញ៉ាំស្រាប់ទៀតចំណេញមែនតែនចង់បានឆាចូលភេទបងប្អូនមានទាំងជូនឲ្យ25ខេត្តក្រុងមកមើលញ៉ាំស្វាយរបស់យើងវិញយើងបុកត្រីឆ្អាតិចមករីហើយចាក់ទឹកប្រហុកចូលកន្លះវៃស្លបន្ថែមគុយឆ្មា2ចំណិតឲ្យវាជូររៀងលះតិចទៅស្ករត្នោតនិងប៊ីចេងតាមការចូលចិត្តទឹកប្រហុកខុនណាជំនាញខាងបុកល្ហុងបុកសដែកញ៉ាំភ្លាផ្សេងណាមិនហត់ថែមគ្រឿងទេព្រោះទឹកប្រហុករបស់យើងនេះធ្វើមកពីប្រហុកត្រីស្រែស្ករត្នោតខ្មែរនឹងជាតិហើយបងប្អូនហត់តែថែមតកូឆ្មាយមកបែរនេះស្វាយរបស់យើងដាក់ទឹកប្រហុកដាក់ត្រីឆ្អើដាក់ខ្ទឹមក្រហមចេះហើយរយជីរយម្ទេសមកអូយឈ្ងុយណាស់ញ៉ាំតែប៉ុណ្ណេះក៏បានដែរបើថាយើងមានត្រីអាំងមិញឬមួយក៏ត្រីបំពងមកញ៉ាំផ្ទាប់ជាមួយទៀតណារត់តែជាតិហ្មងត្រៀមបាយត្រៀមទឹកឲ្យហើយទៅបងប្អូនអើយ3ចានហ្នឹងមិនដឹងនៅណាទេញ៉ាំនឹងកាងពោះទៅដល់ខែភ្លៀងចេះហើយមិនខ្វះទេកូនត្រីល្មិចល្មអយកមកចៀនយកមកអាំងចេះត្រូវគ្នាអស់ទាស់។